បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងធ្វើការបង្កាត់ត្រីក្រឹមម្ដងបាទខានចេញវីដេអូបង្កាត់យូរហើយការបង្កាត់ត្រីក្រឹមនេះអត់មានជម្រើសទេដោយសារតែនៅសល់តែមួយគូអញ្ចឹងមិនបាច់រើសយក quality រើសយកពូជអីទេនៅក្នុងនេះគឺនៅសល់តែមួយគូហ្នឹងហើយនឹងធ្វើការបង្កាត់ដោយឈ្មោះគឺ Blue Rim ជាមួយនឹងមីនីសាមរ៉ៃបាទមីនីបង្កាត់បានម្ដងហើយធ្លាប់បង្កាត់ប៉ុន្តែពូជដូចគ្នាធ្លាប់ទទួលបានជោគជ័យម្ដងហើយប៉ុន្តែកូនវាអត់សល់ឥឡូវយើងធ្វើការបង្កាត់មួយសារទៀតជាមួយនឹង Blue Rim នេះវិញម្ដងបាទអូខេឥឡូវទៅតាមដានទាំងអស់គ្នានៃការរៀបចំការបង្កាត់ទាំងអស់អូខេអ្នកទាំងអស់គ្នាការពីយក Blue Rim នេះមកដំបូងគឺវានៅពណ៌វាស្អាតតែដោយសារយើងអត់បានមើលថែវាទៅក៏វារៀងចាស់ហើយពណ៌វាក៏អត់ស្អាតប៉ុន្តែអត់អីទេនេះគឺជាការធ្វើការបង្កាត់ចែកម្លែកជូនបងប្អូនទស្សនាតែប៉ុណ្ណឹងហើយចាំពេលក្រោយចាំយើងទៅរកពូស្អាតពីប្រូសជាតិតទៅទៀតអូខេហើយនេះគឺមីនីបាទសាមរ៉ៃគាត់នៅរូបរាងដូចក្រនបាអត់អីទេបាទហើយនេះជាទីតាំងដែលយើងត្រៀមនឹងបង្កាត់រៀងប្លែកជាងរដងដែលយើងមានដាក់រុក្ខជាតិនេះមួយបាទរុក្ខជាតិទឹកបាទហើយយើងត្រៀមថែមតែស្លឹកឆាតិចទៅល្អឥឡូវយើងធ្វើការដាក់ឈ្មោះមុនអូខេអ្នកទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការដាក់ឈ្មោះនៅទីតាំងថ្មីទីតាំងទៅបង្កាត់មើលទៅវាសប្បាយចិត្តដោយសារតែអត់ដែលបានទីតាំងស្អាតថ្មីហើយមានរុក្ខជាតិក៏ដូចជាក្នុងហ្នឹងមានតកៅទឹកបងប្អូនដោយសារខ្ញុំដាក់ទឹកដែលមានតកៅទឹកស្រាប់4 10តកៅទឹកក្នុងនេះអញ្ចឹងវាជាចំណីវាខានស៊ីចំណីរស់យូរហើយទឹកដែលខ្ញុំដាក់បង្កាត់នេះជាទឹកចាស់ដែលចឹងទៅវាអត់មានពពុះមានអីដូចក្នុងកៅថ្មីដែលខ្ញុំត្រៀមដាក់ទឹកដែលបានដាក់ទឹកហើយពីម្សិលមិញអញ្ចឹងណាបងប្អូនវាឡើងពពុះហើយស្អាប់ដោយសារទឹកមានជាតិក្លទាំងអស់ទឹកជាទឹកថ្មីអញ្ចឹងយើងត្រូវការស្តុករយៈពេលពី3ថ្ងៃទៅ1អាទិត្យអញ្ចឹងណាហើយអានេះគឺជាទឹកចាស់ទេជាទឹកដែលទុកចោលស្តុកទុកយូរហើយអញ្ចឹងយើងយកមកប្រើការក្នុងការបង្កាត់អញ្ចឹងអ្វីដែលយើងខ្វះគឺខ្វះតែស្លឹកឆាត់ឬក៏ស្លឹកចេកដែលយើងតាមចិត្តយើងចង់ដាក់ណាបងប្អូនខ្វះតែប៉ុណ្្នឹងទៀតទេហើយយើងអាចដាក់បង្កាត់បានហើយចំពោះមីមេដែលយើងត្រៀមបង្កាត់ហ្នឹងក៏ពិតយើងដាក់ឲ្យវាស្គាល់មុខគ្នាឃើញមុខគ្នាយូរហើយពី3ថ្ងៃអញ្ចឹងវាលែងកាចដាក់គ្នាហើយទោះខំក៏ខំតិចតួចដែរអូខេឥឡូវប៉ុន្តែគាត់ឲ្យយើងឲ្យឈ្មោះវាស្គាល់ទីតាំងហ្នឹងឲ្យច្បាស់បន្តិចហើយចាំតិចទៀតយើងធ្វើការប្រឡែង yes អូខេឥឡូវខ្ញុំនាំបងប្អូនមករកស្លឹកឆាត់ក៏ដូចស្លឹកចេកមានអីយកហ្នឹងឥឡូវហ្នឹងដោយសារខានប្រើប្រាស់រាប់ខែហើយឥឡូវយើងមកកាយរកមើលកំណប់មានអីខ្លះមានស្លឹកចេកទេពីច្រើនព្រោះស្លឹកឆាត់យើងប្រើប្រាស់រហូតអូមាននៅបាទអូខេប៉ុណ្ណេះប្រើប្រាស់តំណាំអស់ហ្នឹងបើយកច្រើនពេកណាបងប្អូននេះបញ្ជាក់ណាស្លឹកឆាត់យើងយកក្រៀមចាស់ជ្រុះពីដើមណាហើយយើងយកទៅលាងទឹកហើយយើងហាលស្ងួតទៅយកមកប្រើប្រាស់បានហើយអានេះមិនខ្ញុំយកមកអញ្ចឹងយកមកប្រើអញ្ចឹងណាខ្ញុំលាងសម្អាតហើយខ្ញុំដាក់ហាលស្ងួតម្ដងទៀតខ្លាចវាជាប់ដីជាប់អីណាអូខេអញ្ចឹងយើងអាចដាក់ទៅអញ្ចឹងអាចខ្ទង់ពេលល្ងាចពេលអីហ្នឹងគឺស្លឹកហ្នឹងគឺវានឹងចេញជាតិណាបងប្អូនចេញពណ៌មករៀងក្រហមទឹកតែណាបាទល្ងាចអីហ្នឹងវាចេញពណ៌ខ្លាំងហើយអញ្ចឹងចាំពេលរៀងល្ងាចតិចចាំយើងធ្វើការប្រឡែងត្រីមេ
ជាធម្មតាការប្រឡែងត្រីមេក៏គេអត់កំណត់មានពេលវេលាណាច្បាស់លាស់ដែរតែសំខាន់យើងដាក់ tip វាឲ្យវាស្គាល់គ្នាទៅកុំឲ្យវាកាចដាក់គ្នាទៅហើយមួយទៀតអ្នកខ្លះគិតថាដាក់ពេលល្ងាចត្រីមេវា slow ជាងប៉ុន្តែសម្រាប់បងប្អូនជំនុនការដាក់ត្រីមេក៏ដាក់ពេលល្ងាចដោយសារតែខ្លាចវាកាចឈ្មោះវាដេញខំតែយើងដាក់ល្ងាចទៅឈ្មោះវា slow អញ្ចឹងណាគេគិតអញ្ចឹងអូខេឥឡូវចាំល្ងាចចាំយើងធ្វើការប្រឡែងត្រីមេអូខេអ្នកទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូបង្កាត់ពេលល្ងាចឥឡូវការដែលយើងដាក់ឈ្មោះដល់ពេលល្ងាចនេះហើយនឹងការដែលឲ្យ tip រយៈពេល2-3ថ្ងៃវាស្គាល់មុខគ្នាហើយអញ្ចឹងយើងអាចធ្វើការប្រឡែងត្រីមេទៅក្នុងដែនដីឲ្យឈ្មោះបានហើយបាទមើលឈ្មោះសន្លក់នៅនឹងអត់ទៅណាសោះនេះអូខេអញ្ចឹងយើងមានធ្វើតាមសំណើយកត្រីមេដាក់ចូលក្នុងកៅបង្កាត់បាទអូខេyes វាមានសរាយខ្លះចឹងអាចដាក់ទៅមិនបាច់ទុកអីបាទអូខេទុកចំរួចរាល់យើងដកចេញយើងមើលពីបាទនេះតិចទៅបាទពីការចែកចង់របស់គ្នាបន្តិចបាទឃើញថាវាអត់សូវអ៊ូដាក់គ្នាមែនវាស៊ាំមួយគ្នាហើយបាទអូខេអញ្ចឹងយើងគិតថាពេលស្អែកចាំយើងធ្វើការថតវីដេអូសារដើមអូខេអញ្ចឹងយើងគិតថាទុកឲ្យវាចែកចង់គ្នាទៅរយៈពេលប្រហែលជាស្អែកកាន់ស្អែកចាំខ្ញុំមកថតវីដេអូតជូនបងប្អូនទស្សនាអូខេជួបគ្នានៅវីដេអូបន្ទាប់ពីការប្រកាសអូខេបាយបាយ